Aspetta. Hey, trước bánh viên kim kilo tiết là nhầm hoặc mình viên kim kim đến nhầm hoặc nhưng đó ngày sau mình mua một cái mình tinh viên kim một phơi vào như ấy cũng là nó pro chế độ chiên ở đây khá pro chiên đấy ai đi mua cái smart drink này ngay đi smart drink ai chụp trẻ ở nó còn mang cái này và anh viên kim hoặc thế mà thử qua cái mang kim tin là ok នេះគឺជាទូលេយ៍សម្រាប់គ្រីស្មាស់ដេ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 សម្រា
Minovel ឈ្មោះ no ai ឡើយ Marshmallow អានំដូចគេញ៉ាំទៅហុយហុយហ៎ស្តៀងខារ៉ាមែលនំហុយហុយអានំណាត់អត់ហុយអានេះគេ Marshmallow ហ្នឹងឯងអូត្រូវនំអុយអុយ10 Marshmallow 10 Marshmallow Green tea 10 yes okay good thank you for the so be smoothie Smoothie 10 Grizma 10 Vanilla 10
តែនឹងខ្ជិលយើងរៀមចាស់15បាទ15បាទឡាប់តប់មកកាលពុជាអញ្ចឹងដើម្បីប្លុកទៅលើមូលថា min nowhere 3ហើយដោះគោ90 30 ទូលីទូលីទូលីដោះគោ30អូខេអកូមីឡេបមីឡេបបាទមីឡេបនេះបាទដល់ពេលដែលយើងធ្វើរួចហើយយើងយកទៅដាក់នៅ blender quiet one ជា blender មួយដែលអត់លឺសំឡេងទៅមកខាងក្រោយខ្លាំងទៅបាទ morning butterfly morning butterfly នេះវាជាទេ here see that lovely ហើយយើងធ្វើអានេះយើងរៀបដេកោដេកោព្រីមប្រៃមួយនឹងស្ទាយដែលហៅថាបាត់ទឹកឡាយដល់តែរបស់ដល់គោរបស់ស្រាយើងមិនជាមួយនឹងស្រាយកប៉ុងស្រាយកប៉ុងអានេះយើងដាក់ម៉ានមីលីលីត្រយើងដាក់តែចំនួនបាទ50បាទយើងមិនមួយស្រាយកប៉ុង50មីលីលីត្រប៉ុន្តែអត់ដឹងវល់មីលីលីត្រទេចាក់យកបណ្ដៃបាទបើហើយកក់ចូលមកបាទនេះដាក់ទឹកកក់ចូលហើយគាត់ចាប់ផ្ដើមចាក់ហើយដាក់ទឹកស្ទឹកឡាយមីណូវែលចូលមកមីណូវែលមកដល់ដល់បងបាទរូបភាពសស្អាតមែនតើបាទជាមួយនឹងភេជ្ជៈបាទថ្មីបាទមុខផែលបាទដែលខាងក្រុមហ៊ុនកូហ្វីទៀតតែបង្កើតថ្មីបាទប្រម៉ូសិនជាមួយនឹង Christmas Day ដល់នៅថ្ងៃខាងមុខនេះបាទបើសិនតែបងបងឬក៏អតិថិជនទូទៅដែលគាត់មានចំណាប់អារម្មណ៍បាទខ្ញុំអាចនឹងប្រម៉ូសិនបានជាមួយនឹងប្រភេទព្រីងថ្មីតែម្ដងសូឡូអត់ទាន់ទេហេសូឡូ delay អញ្ចឹងប្រហែលជាគាត់មានបញ្ហាអញ្ចឹងយើងទៅនេះមុនទៅទៅខាប់ខាប់ទៅ solo delay អត់ដឹងថ្ងៃណាទេចុះបាទអត់អត់បើចេះតែថ្ងៃទី2ទី3បើចេះរួចរាល់អស់ហើយអរនេះចុះមានតែនេះទៅថាគឺអត់ concert ជារឿងរបស់គេនេះបាយខុសតែខុសឆែកមកបង delay ទៅបងបានផ្ញើនោះឲ្យទៀតគេបាទហើយដាក់ចូលនេះមកបើថ្ងៃនេះអូ99% ពីនេះឈ្មោះ Min Novel ដែលធ្វើឡើងដោយមេវីដាលោកតៅស្នាតែបាទបាទខំខំកាហ្វេតើឡើងនឹងហ៎ complete already complete already yesterdayAvailable. Availableអត់ទួយមកដល់ហើយអាឡាយកំដូរកងឯងវិញថ្ងៃក្រោយនេះជឿថាទីទីកាត់ໄວ3ត្រែនហ្នឹងចាក់ទៅលើទៅជាបាទបាទភ្ញៀវខ្លះគាត់មិនចង់ត្រែនហ្នឹងគាត់ចង់ត្រែនៅកន្លែងគាត់អានេះយើងបាទទេចង់ទៅជាថាត្រែនទីទៀតបាទមកពីដល់ណ៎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 និយាយមកដល់នេះញ៉ាំទៅញ៉ាំតាមរបៀបធម្មតាគាត់តែអាចទៅញ៉ាំមកមួយដូចគេអាចតាមរបៀបធម្មតាអាចិនអាចមានជាតិអំបិលអត់អ
បងសន្តើឆ្នាំដែលខ្ញុំធ្លាប់ធ្វើពីមុនមកដូចប្រភេទឆ្នាំយ៉ាក្រាឆ្នាំពង្រឹងលឹងឆ្នាំពង្រឹងលឹងមែនប្រភេទឆ្នាំដូចឆ្នាំហ្នឹងហើយបើចាំបាក់ពង្រឹងណាហ៎ព្រោះទីសាច់ខ្សោយហើយកាក់ចុងពង្រឹងហ្នឹងអើតាមទៅតាមចុញនេះ slowly នេះ slowly នេះពោះ slowly ព្រើធ្លាក់លើព្រើធ្លាក់លើតកោបាទសួស្តីបាទពុកម៉ែបងប្អូនបាទនេះគឺជាឈ្មោះប្រភេទ drink snowy បាទគេធ្វើពីយ៉ាឡូវ៉ាណានាស៊ីរ៉ាប់ហ្នឹង30បាទប្រភេទ drink នេះបាទធ្វើសម្រាប់ប្រម៉ូសិននៅថ្ងៃ Christmas Day បាទបាទជាមួយនឹងអតិជនទូទៅដែលគាត់ចង់បានប្រភេទ drink នៅក្នុងទីកន្លែងរបស់គាត់បាទខាងសង្គមកូហ្វីបាទជាមួយនឹងគ្រូ DI គាត់នឹងជួយ support គ្រប់ផ្នែកនៃប្រភេទ drink ថ្មីថ្មីដែលខាងក្រុមហ៊ុនកូហ្វីបាទអត់ស្អីតែណាតែនេះមានគណៈកណ្ដីជាតិបានធ្វើរៀបការទៅកែសុំមើលតែទៅបានតែចាមកទៅមើលស្នេហ៍នេះឈ្មោះថា Snowy ដែលធ្វើឡើងដោយលោកគ្រូបងវាសនាដែលគាត់គឺជាត្រីកនេះឡើងបាទហើយថ្ងៃនេះក៏ជាថ្ងៃដែល testing ដើម្បី final ថាគួរតែត្រូវដាក់ឬបន្តែដូចត្រូវមាត់ដល់ហើយមិនមកធ្វើឲ្យខ្ញុំ5 6កែវដើរឲ្យភ្ញៀវទេមកនេះបាទជួបជាមួយនឹងស្រីស្អាតនៅក្នុង coffee តែម្ដងបាទអូយគាត់ស្អាតស្អាតណាស់បើនៅទៀតប្រពន្ធគេអស់ហើយបាទអាយបាទនេះទៅជក់ពាកថ្មីថ្មីបាទមើលមកមើលមុខលស្លេកបាទគាត់ទៅជក់ពាកតែ2 3ថ្ងៃមុខលស្លេកមកមកអីខោអីអាប់មកអីអានយូរលីវហ៎បាទនេះបាទគាត់ជប់គាត់ដាក់ជាមួយនឹងវីតាមីន5 event ម្ដងទៀតហើយបាទគឺបាទប្រភេទវីតាមីន5 event នេះបាទតម្លៃជាទូទៅទេគឺ2000ដុល្លារជាងបាទមិនកាក់គាត់មកមកបាទរីកអាចទៅមកមកយកពីមកបាទពេលមួយអាញ់ផកទៅដើម្បីបំផែបាទបាទនេះបាទគ្រូកាឆុងបាទប្រភេទបាល់សាបាទប្រភេទខ្ទើយបាទគ្រូខ្ទើយនេះរត់ទៅប្រុសស្អាតស្អាតទេបាទមកសែអំបាច់ថតទេមកស្អាតទេម៉ែអញអានេះអត់មានដេកូហ៎នេះណាបាយហូបយូរពេកមានអ្នកមើលទេទៅមើលតែបន្តិចទេសាំណាគេមើលការឃ្លៀបលាក់តែ slowly ទៅធ្វើ slow មកឃ្លៀប slow slow ទៅអីមិនស្លូទេចឹងយើងយកអាវិនាទី slow តិចស្អាតជាងបាទនេះបាទគាត់ចាប់ផ្ដើមកលុកហើយបាទគាត់ចាប់ផ្ដើមកតិយ័យបាទនេះឥឡូវគាត់ចាប់ផ្ដើមដាក់ជាមួយនឹងកែវគាត់ម្ដងទៀតបាទជាមួយនឹងប្រភេទ drink ថ្មី Snow Snowy បាទ Snowy អូខេ
Snow Vì mình thả dương Rơ được bỏ dương Vì mấy anh ấy cài phở chân Chẳng Snow Vì mình thả dương Kì vô mà bị phở lại kì cài Mô bố bố á Bà lo xin nhầm xe là ôi đi Tạm gặp phần tức bên bên cho chung niên bỏ xe đi Bà chỉ cứ bị ai phần đặt bà bạn mới một crew cho bạn sáng ốc tốt mong crew BI mà mình crew U không đi bạn mình crew BI đi bài y bạn mẹ bạn Snow V bạn chụp phơi đổi vô hai bạn bạn mẹ bạn chụp mỗi đồng bó đọc xong ha bạn còn một con riêng bạn tôn pi ấy bạn Snow V tôi biết sáng ở trong bọn bạn tôi thằng lớn Cái gì đó nó tính rồi. Cái gì? Mình sẽ nấu viên đi miết đông tự có. Cái này. Cái này nó nấu miết tự có. Nó ta sẽ nấu tâm tâm thải. Cái này đông viên. Lại miết. Nói cái gì chung phun thua lúc miết đúng không? Thế thật là nó tự có mà tự có. Snow viên. Thật miết. Thưa ông, tự tạo. Bạn này cạnh bên. Đại sao tôi nhầm bật trong chân chứ không phải sao tôi phụ nữ cái complain này cái này complain tôi nhầm chạy chạy nữa complain chạy nhưng đang chạy nữa nhưng chạy chờ này Snowy anh đi xây kết không sao Minovel Minovel chọn anh ấy cái anh ấy cái Two layer thu lệ gió minh nô và cho mùi nàng Snowy bà bạn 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 nghĩ cứ chấp dân mà đi mua cho mùi nàng phê trình mây bạn bày mốc cứ Snowy minh nô và hay cho mùi nàng thu lệ gió bạn thu lệ gió thu lệ bạn bạn bạn